អាចជៀមភ្លើងទៀតអញ្ចឹងហ៎ដឹងជាប៉ុន្មានថ្ងៃហ្នឹងអត់ដឹងថាប៉ុន្មានថ្ងៃស្លាប់ហ្នឹងតែដល់ហើយមិនទៅខាត់យកព័ត៌មានឯដល់ឯនោះមកអត់អីអត់អីអ្នកតែឃើញតែឃើញចឹងតែមិនដឹងពីអីគេថាអីបាទលោកអ្នកដែលកំពុងទស្សនាការ live តលើ Facebook News TV ជាទីមេត្រីបាទនៅគណៈពាណិជ្ជកម្មបុត្របណ្ណាបានអាមេរិកាអំពីករណីបរោះម្នាក់បាទដេកស្លាប់បាទយើងដឹងជាបឋមហ្នឹងគឺដេកស្លាប់បាទយើងអត់ទាន់ដឹងថាយ៉ាងម៉េចទេតាមយើងទៅបានព័ត៌មានពីបរោះនៅម្ដុំនេះបាទមិញហ្នឹងគាត់ចែកគ្នាមិញហ្នឹងបាទគាត់ថាបរោះហ្នឹងគឺជាជាងភ្លើងហើយអត់ទាន់មានប្រព័ន្ធមានអីទេបាទមិនដឹងថាទីដំណើរនៅណានៅណីទេប៉ុន្តែគាត់ជួបបន្ទប់បាទនៅបាទនៅខាងមុខនោះបាទជួបតបនៅខាងមុខនោះហើយមិនដឹងថាដេកស្លាប់តាំងពីពេលណាទេរហូតដល់ស្លាប់ហើយហើមស្ពីងហើយបាទហើមស្ពីងហើយបានគេដឹងបាទបានគេដឹងបាទទីតាំងនេះគឺស្ថិតនៅក្នុងភូមិទួលសំពៅបាទសង្កាត់ទួលសង្កែទី1ខណ្ឌសិកែវរាជធានីភ្នំពេញហើយខ្ញុំធ្វើការឡាយនេះគឺនៅវិលារសៀលបាទថ្ងៃទី31ខែធ្នូឆ្នាំ2022បាទហើយចំណុចនេះគឺចំណុចក្បាលវត្តញាណស័យណាបាទវត្តញាណស័យចឹងអូនណាបាទនៅក្បាលវត្តញាណស័យបាទស្ថិតក្នុងសង្កាត់ទួលសង្កែទី1ខណ្ឌសិកែវរាជធានីភ្នំពេញហើយការញ៉ាំផ្អើលនឹងម៉ោងប្រមាណជា9 10ព្រឹកបាទលោកអ្នកខ្ញុំអត់ច្បាស់ទេគឺតាមព័ត៌មានរបស់ភ្ញៀវប្រកប្រាប់ចឹង9ជាង10អីហ្នឹងបាទគឺមានការញ៉ាំផ្អើលបាទនៅថ្ងៃតែម្ដងបាទហើយចំពោះបរិះខាងលើនេះយើងមិនដឹងថាគាត់ស្លាប់តាំងពីពេលណានោះទេគឺសັບតែមានភុំផ្លិនស្អុយហើយសាកសពគឺថាហើមទៅហើយបាទស្លាប់ទៅហើយមកគេសាក់សពដាក់ក្នុងឡានដាក់ឡានទៅសាក់សពដាក់ក្នុងឡានហើយបាទអាលោកនេះគឺសាក់សពដាក់ក្នុងឡានហើយបាទនេះគឺជាទស្សនភាពបាទនៅម្ដុំកន្លែងកាត់ហាត់បាទគាត់ជួនបន្ទប់ឡំឡំណាអមនៅទៅចន់លើនេះហ៎ទី2បាទដល់ជាន់លើដល់ទី2ហើយជាន់ទី2នៅតែឯងតែឯងអូនណោះតែឯងគាត់ប្លោះហ្នឹងឯងកន្លោះហ៎ចាគាត់ជាងភ្លើងហ្នឹងជាងភ្លើងណោះជាងភ្លើងយើងថាជាងភ្លើងបាទជាងភ្លើងទេគាត់ធ្វើទាំងហាលអូធ្វើហាលគាត់ដែរជាន់ខ្សែអូអញ្ចឹងជាងហាលណោះចាធ្វើហាលអញ្ចឹងហើយនៅជាន់ទី2ណោះអំណោះជាន់ទី2ទី3អឺជាន់ទី2ទី3មិនដឹងទីណាទេបាទអញ្ចឹងគឺខាងនោះខាងលើបាទនៅខាងលើនិយាយតែ1តែ1
លេខម៉ានអត់41អូបន្ទប់លេខ41ជាន់ទី2ណោះតែបន្ទប់លេខទី3បន្ទប់ទី2បាទ41ជាន់ទី2បាទគឺនៅ3ទី2ទី3អូនទី3បាទអរគុណអរគុណអរគុណហ្នឹងហើយអ៊ំក៏ថាទី3ទី3លោកងំមួយជាន់មកអត់តែតាទៅលោកទៅពុកយើងបាទអញ្ចឹងក៏ស្លាប់ហ្នឹងគឺអត់ទាន់មានប្រពន្ធមានអីទេគឺកំឡោះអញ្ចឹងអ៊ំណោះកំឡោះទេគ្នាកំឡោះទេហើយមិនដឹងថាស្លាប់ហ្នឹងតាំងពីពេលណាទេមិនបានមិនអង្គៀមដឹងគេធំខ្លួនហ្មងហ្នឹងមិនដឹងហ្នឹងស្អុយអូណោះកដៅងាប់ហើយទ្វាមិនទៅទោះកលឹកទោះអីក៏មិនទៀតទោះហេបាត់ទ្វាបាត់ធម្មតាសម្រាប់យើងចូលដេកអីហ្នឹងម៉ោង8 9 10អីហ្នឹងមកងើបបាត់ទ្វាទៅណាបាទចាំដេកនេះបែបអក់មិនធ្លាប់ដេកផងទេទៅវិញដឹងថាធំខ្លួនស្អុយហ្នឹងដឹងថាមានមនុស្សស្លាប់ហ្នឹងតាំងពេលណាហ្មងព្រឹកមិញព្រឹកមិញហ្នឹងតងហាយម៉ោងប៉ុន្មានដែរថ្ងៃខាងប្រាប់អ្នកចាស់ទេថាគុំខ្លួនដូចអុយកដៅបន្ទប់ហ្នឹងអូថ្ងៃខាងអុយកដៅដល់អញ្ចឹងទៅទៅបើកមើលអូធំខ្លួនស្អុយកដៅដល់ពេលទៅបើកមើលទៅឃើញមនុស្សស្លាប់ណោះចាគេសើចំចៃមួយអីតាបាទឆក់តែភ្លើងដល់ខ្មៅគ្នារោឡៃហ្នឹងអូឆក់តែភ្លើងអ្ហាឆក់តែភ្លើងអូឆក់តែភ្លើងណោតែឯងតែឯងហ្នឹងឆក់តែភ្លើងមិនដេកកាន់តែភ្លើងឬក៏មិនអំឆាហើយឆាទៅឆាទៅឆ្លងអីវិញចិត្តអាមិនតអាមិនមិនដេកកាន់តែភ្លើងមិនអីទេណោះអត់ដឹងអូបាទលោកអ្នកចំពោះការស្លាប់នេះគឺយើងអត់បានដឹងទេបាទនៅខាងក្រោមនេះបាទលោកអ្នកអត់បានទៅមើលជាបឋមពីដំបូងថាយ៉ាងម៉េចយ៉ាងម៉ាទេបាទលោកអ្នកតោះអ្នកគេជឿតាមចាញ់បាទអញ្ចឹងគាត់អត់ដឹងថាគេថាសក់ឆក់ស្រាប់ភ្លើងអញ្ចឹងអំណាអូបាទគាត់ដឹងថាឆក់ស្រាប់ភ្លើងប៉ុន្តែមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេការឆក់ហ្នឹងក៏ដេកលឺស្រាប់ភ្លើងឆក់ឬក៏គាត់ធ្វើជួសជុលអីឆក់អមិនក៏មិនដឹងដែរបាទលោកអ្នកហើយមានដឹងថាឈ្មោះអីដែរអ៊ំមានដឹងផងសុខកំណត់នៅណាក៏ដឹងដែរណោះនៅតកែវហីនៅតកែវណោះនៅតកែវនឹងឲ្យគួយឡងនៅតកែវឡើយនឹងគេមើលតាមតញ្ញាបាននៅកំពើអោតញ្ញាបាននៅកំពើស្ពឺណោះណោះចាបាទអូបាទតាមបងបងបងក៏ដូចជាអ៊ំស្រីនៅនេះបាទគាត់ដឹងបាទដឹងប៉ុណ្ណាក៏គាត់ប្រាប់ប៉ុណ្ណឹងទៅបាទលោកអ្នកអញ្ចឹងអាជាស្រីបាទគឺគាត់ថានៅកំពង់ស្ពឺបាទសពនៅកំពង់ស្ពឺប៉ុន្តែខ្ញុំមិនតាន់ដឹងថាភូមិឃុំអីឡើយទេបាទលោកអ្នកបាទសូមជម្រាបលោកអ្នកថាទីតាំងរបស់ខ្ញុំកំពង់តោចជើងឡាយនេះគឺស្ថិតនៅក្នុងភូមិទួលសំពៅបាទសង្កាត់ទូសង្កាត់ទី1ខណ្ឌឫស្សីកែវរាជធានីភ្នំពេញបាទលោកអ្នកហើយបង្កការស្ញាប់អល់តាំងពីវេលាប្រហែលព្រឹកដែរបាទលោកអ្នកតាមយើងទូវ៉ាន់ពណ៌មានបងស្រីអ៊ំស្រីខាងនោះបាទហើយព្រឹកដែរម៉ោង9ជាង10អីຕົងបាទយោលោះហ្នឹងបាទលោកអ្នកហើយឡានគឺសាកសពបានដាក់ក្នុងរថយន្តហើយបាទក្នុងរថយន្តហើយអ
្នុងអីគេបងប្អូនបងប្អូនមែនតាច់ញៀតនេះគាត់មានតាច់ញៀតទេអូនគាត់មានតាច់ញៀតញៀតណាមួយមួយណានេះមែនទេណ៎ចាំណាខ្ញុំចង់សួរថាអ្នកស្លាប់ហ្នឹងត្រូវម៉េចមួយបងដែរក្មួយក្មួយណោះហើយគាត់ឈ្មោះអីដែរដែលស្លាប់ហ្នឹងមុខឧស្សាណាងឧស្សាដកឲ្យលឺតិចអូនណាងឧស្សាណាងឧស្សាណោះអាយុប្រហែលហើយអាយុ31ឆ្នាំ31ឆ្នាំបាទហើយគាត់ឆ្នាក់នៅណាដែរគាត់ឆ្នាក់នៅហ្នឹងផ្ទះជួអត់និយាយពីភូមិសុកកំណើតហ្នឹងនៅភូមិព្រៃតតឹងភូមិសំរោងស្រុកសំរោងខេត្តតាកែវខ្ញុំប្រៃតតឹងឃុំសំរោងឃុំសំរោងសុកសំរោងខាត់តកែវណោះហើយគាត់អត់តមានគ្រូសាទេណោះណាហើយគាត់ប្រហែលថ្ងៃប្រកបបោយដែរសាក់សុកហ្នឹងណាកាលពីជាងភ្លើងណោះណាជាងភ្លើងឆ្នាំ1ឆ្នាំអញ្ចឹងបងត្រូវយាពូគឺកាលហើយតែមិនបានដឹងមកដែរគាត់គឺតែប្រចាំផ្ទះគឺឃើញអញ្ចឹងទៅគឺតែតាក់ទួរកន្លែងធ្វើការអញ្ចឹងអ្នកធ្វើការកន្លែងហ្នឹងគេប្រាប់ហ្នឹងណាបាទអូនអូនហើយស្ថានភាពមិនអានឹងបន្ទប់នឹងមិនទៅក៏គាត់ស្លាប់នឹងដោយរបៀបណាទៅតាមព្រោះគាត់ធ្វើកសលចាយថាស្លាប់ដោយឆក់តែភ្លើងឆក់តែភ្លើងណោះបាទគាត់មិនគាត់ដេកកាន់ឬក៏មិនដេកកាន់តែភ្លើងឬក៏គាត់ធ្វើជាងជាងអីក៏មិនបងឃើញកាក់សត្វបានមកថាវាប្រែខ្លួនខ្លាំងណាស់ទៅបាត់ហើយស្លាប់ហើយអត់ទីយូរថ្ងៃហ្នឹងអុយខាងហើមបាទប៉ុណ្ណាហើមធំហ្មងណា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 បាទជឿមកអាយហ្មងទីដូចថ្ងៃបាទគំចាំអញ្ចឹងអត់មានតាច់ញៀតឯកាពីពូទេគឺមានអំអត់មានក្មួយនៅ4 10ឆ្នាំតែពុកម្ដាយអត់ពុកម្ដាយចាស់អូពុកម្ដាយចាស់ហើយណោះបាទនេះសត្វតែក្មួយបងប្អូនឯហ្នឹងណោះបាទបាទចូលរួមសោកស្ដាយផងបងអរគុណច្រើនបងបាទអញ្ចឹងយើងដឹងហើយគឺបងប្អូនប្រុសនេះគឺគាត់ឈ្មោះសាបាទគាត់ឈ្មោះសាហើយគាត់ឲ្យស្នាប់បាទណាត់យើងមិនដឹងថាថ្ងៃណាទេបាទហើយតាមការបញ្ជាក់ពីគពូម្នាក់ត្រូវជាគូរបស់ពពជនក្នុងក្រោះហ្នឹងគឺគាត់ថាស្នាប់ដោយសារឆក់ខ្សែភ្លើងបាទឆក់ខ្សែភ្លើងឥឡូវហ្នឹងគឺដឹកតាមរថយន្តទៅហើយបាទគឺបន្តទៅគាត់ស្រុកហ្នឹងបងបាទគឺដឹកសំដៅទៅស្រុកតែម្ដងនៅស្រុកសំរោងបាទខេត្តតកែវលោកអ្នកបាទស្រុកសំរោងខេត្តតកែវបាទណាត់ណាស់បាទគឺអាយុទៅក្មេងទេបាទទៅ31ឆ្នាំហ្នឹងអត់ទាន់មានប្រពន្ធមានអីផងបាទហើយជួបរឿងអកុសលបាទគឺបានស្លាប់ទាំងវ័យក្មេងតែម្ដងបាទលោកអ្នកបាទនេះគឺសាច់ញាតិបាទសាច់ញាតិរបស់គាត់សាច់ញាតិរបស់តាក់សុកហ្នឹងណាបាទនៅឯសុកសំរោងបាទនៅសុកសំរោងហើយ
ាត់នេះរៀបចំទៅចាញ់ពីក្រោយបាទគឺសពទៅមុនហើយគឺរៀបចំបងប្អូនសាច់ញាតិហ្នឹងគឺរៀបចំទៅពីក្រោយបាទលោកអ្នកបាទសមាជិកហើយបាទបាទអរគុណលោកអ្នកដែលទស្សនាការ live ផ្ទាល់លើ Facebook New TV បាទគឺមានតែអមមានអ្វីទេបាទគឺមានតែទឹកចិត្តសោកសង្រេងបាទចំពោះក្រុមគ្រួសារនេះសពបាទតែបានបាត់សាច់ញាតិបាទអញ្ចឹងគឺចូលរួមសោកស្ដាយផងបាទតែបានបាត់សមាជិកដ៏ល្អរបស់ខ្លួនបាទបាទឥឡូវនេះគឺមានអីទេមានតយោស័កសពនៅធ្វើបន្តតាមប្រពៃណីបាទទៅខាងខតកៅវិញបាទសុកតម្រងខតកៅបាទជាកំណត់របស់ស័កសពបាទនៅនេះគឺជាទស្សនភាពនៅកន្លែងកាត់ហាត់បាទនេះបាទកន្លែងកាត់ហាត់ហ្នឹងអសូមជំរាបជូនលោកអ្នកថានេះគឺជាករណីបរិសម្នាក់ដេកស្លាប់បាទហើយឆក់ខ្សែភ្លើងបាទបាទបណ្ដាឲ្យស្លាប់បាទមិនដឹងតាំងពេលណាទេបាទហើយក៏ត្រូវបានផ្ចាស់ផ្អើលនៅវេលាថ្ងៃទី31ខែធ្នូឆ្នាំ2022នេះបាទលោកអ្នកឥឡូវគឺសពត្រូវបានបញ្ជូនតាមរយន្តបាទដឹកទៅធ្វើបុណ្យតាមប្រពៃណីនៅឯស្រុកកំណើតហើយបាទស្រុកកំណើតរបស់សពគឺនៅស្រុកនៅឃុំសំរោងស្រុកសំរោងខេត្តតាកែវបាទលោកអ្នកបាទអរគុណច្រើនបាទសូមជម្រាបលា